ជំរាបសួរលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃពុធស្អែកនេះលោកសិចប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនឹងធ្វើសន្និសីទសារព័ត៌មានមួយស្ដីពីការបង្ហាញនិងការធ្វើពិសោធន៍សារល្បងជាលើកទី2លើគុណភាពទឹកខ្មៅជ្រលក់មរាមដៃសម្រាប់ប្រើប្រាស់ក្នុងការបោះឆ្នោតឃុំសង្កាត់អាណត្តិ4គូរំលឹកថាលោកហងពុធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបធ្លាប់ប្រាប់កាសែតខេមរៈដេលីកាលពីថ្ងៃទី10ឧសភាថាកោជបបានធ្វើតេស្តទ
ថ្នាំគម្រងពីមុនអាចលុបជ្រះដោយប្រើថ្នាំអត់សក់ប៉ុន្តែលោកហងពធាបានបញ្ជាក់ប្រាប់បច្ចុប្បន្ន RFI ថាទឹកខ្មៅចំនួនជាង 45,000 ដបដែលទើបមកដល់ថ្មីលើកនេះគឺត្រូវបានពិសោធន៍រកឃើញថាលោកមិនជ្រះនោះទេទឹកខ្មៅលោកមិនជ្រះថ្មីនេះកម្ពុជាបញ្ជាទិញពីប្រទេសឥណ្ឌាចំនួន 46,500 ដបក្នុងទឹកប្រាក់ចំនួនជាង 75,000 ដុល្លារស្រុកអាមេរិកដោយឡែកគណៈបក្សសង្គ្រោះជាតិនៅថ្ងៃអង្គារនេះបានស្នើសុំឲ្យអាជ្ញាធររាជធានីភ្នំពេញសាកល្បងគិតជាថ្មីលើបំរាមរបស់ខ្លួនដែលសម្រេចបិទផ្លូវទីធ្លាសាធារណៈនិងផ្សារធំធំចំនួន 6នៅក្នុងក្រុងភ្នំពេញមិនឲ្យគណៈបក្សនយោបាយហែកក្បួនឆ្លងកាត់សម្ដីនេះត្រូវបានធ្វើឡើងតាមរយៈកិច្ចប្រជុំរវាងតំណាងគណៈបក្សសង្គ្រោះជាតិជាមួយនឹងតំណាងគណៈកម្មាធិការជាត
ស្នាបោះឆ្នោតដោយលើកហេតុផលកកស្ទះចរាចរណ៍ឬបញ្ហាសន្តិសុខនោះមិនសមហេតុសមផលឬទេ សូមបញ្ជាក់ថានៅក្នុងកិច្ចប្រជុំពិសេសនេះលោកយឹមសវណ្ណក៏បានស្នើឲ្យភិគីកោជបកំណត់នយោបាយមួយនៃការជួបជុំហែកក្បួនឲ្យបានច្បាស់លាស់និងការរើសអើងចំពោះការលើកស្លាកគណៈបណិយោបាយដែលលោកយឹមសវណ្ណបានអះអាងថានៅកន្លែងខ្លះអាជ្ញាធរបានអនុញ្ញាតឲ្យគណៈបកកាន់អំណាចលើកស្លាកបានតែគណៈបកផ្សេងមិនអាចលើកបានជាដើមក្រៅពីនេះគណៈបកប្រឆាំងក៏បានស្នើឲ្យភិគីកោជបបង្កើនការផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋដែលមិនទាន់មានអត្ត
ដែលបានបង្កើតចាប់ពីថ្ងៃទី4ឧសភាដល់ថ្ងៃទី4មិថុនាដើម្បីបម្រើសម្រាប់ការបោះឆ្នោត លើករណីជួលមកផ្សាយនៅលើកញ្ចក់ទូរទស្សន៍ឯកជនវិញលោកចឹមសវណ្ណក៏បានបញ្ជាក់ថារហូតមកទល់នឹងពេលនេះនៅមិនទាន់មានទូរទស្សន៍ឯកជនណាមួយក្រៅពីទូរទស្សន៍ជាតិកម្ពុជាបានប្រកាសលក់ម៉ោងផ្សាយជាសាធារណៈឲ្យគណៈបកនយោបាយសម្រាប់ឃោសនាបោះឆ្នោតដែលមានរយៈពេល1ខែនេះម្ល៉េះទីបើតាមលោកចឹមសវណ្ណដើម្បីឲ្យស្មារតីភាពគ្នាលោកបានស្នើឲ្យគូជបោះជូនដំណឹងទៅទូរទស្សន៍ឯកជនហាមិនឲ្យលក់ម៉ោងផ្សាយជូ
គូជំរាបថាថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយបញ្ចប់កិច្ចប្រជុំជាមួយគណៈបក្សសង្គ្រោះជាតិលោកសោមសូរីដាអគ្គលេខាធិការរងគូជបបានបញ្ជាក់ថាការហែកក្បួនឃោសនាបោះឆ្នោតនៅទីតាំងដែលអាជ្ញាធររាជធានីភ្នំពេញបានហាមឃាត់គឺគូជបរក្សាជំហររបស់ខ្លួនមិនអនុញ្ញាតដដែលប៉ុន្តែគូជបនឹងពិចារណាបន្ថែមទៅលើសំណើសម្រាប់ការសុំចែកខិត្តប័ណ្ណនៅក្នុងផ្សារចាក់ក្បាលមីក្រូនៅក្រៅផ្សាររួមទាំងការប្រមូលផ្ដុ
ដោយឡែកការឃោសនារបស់ឆ្នោតនិងចាប់ផ្ដើមហើយដោយឡែកការឃោសនារបស់ឆ្នោតនិងចាប់ផ្ដើមនៅចុងសប្ដាហ៍នេះទន្ទឹមនឹងនេះចលនានៃការចោះចូលនិងការចាក់ចែងគណៈបកនយោបាយកំពុងតែពុះកញ្ជ្រោលថ្មីៗនេះគណៈបកប្រជាជនកម្ពុជាបានឲ្យដឹងថាសមាជិកគណៈបកសង្គ្រោះជាតិនៅជើងក្រោមកំពុងបន្តរត់ចេញប៉ុន្តែបកប្រឆាំងថានេះគ្រាន់តែជារូបភាពនៃយុទ្ធសាស្ត្រចិត្តសាស្ត្ររបស់គណៈបកកណ្ដាលអំណាចខណៈដែលបកប្រជា
ជាតិបានប្រកាសពីការចោះចូលនៃអតីតសមាជិកគណៈបក្សសង្គ្រោះជាតិមកកាន់គណៈបរិបូរខ្លួនខេត្តខ្លះមានរាប់រយនាក់ខេត្តខ្លះមានរាប់សិបនាក់ជាដើមហើយមានសមាជិកទាំងពីក្រុមប្រឹក្សាឃុំនិងក្រុមប្រឹក្សាស្រុកជាដើម ព្រមព្រៀងគណៈបកសង្គ្រោះជាតិបានបញ្យល់ថានោះគ្រាន់តែជាចិត្តសាស្ត្រនយោបាយរបស់គណៈបកប្រជាជនកម្ពុជាមុនការបោះឆ្នោតតែប៉ុណ្ណោះលោកអេងចៃអៀងអ្នកនាំពាក្យគណៈបកបានថ្លែងថាវាមិនមែនជារឿងអ្វីដែលផ្លៃនោះទេសម្រាប់សង្គមកម្ពុជានៅក្នុងអំឡុងពេលជិតបោះឆ្នោតលោកបានបន្តថាអ្វីដែលសំខាន់នោះគឺលទ្ធផលនៃការបោះឆ្នោតប៉ុន្តែលោកសុកអេសានដែលជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានប្រាប់ពីមូលហេតុដែលសម
ជួយជំពោះការឈរឈ្មោះបេក្ខជនឃុំសង្កាត់បញ្ហាបពុនិយមរវាងខ្សែគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សរួមទាំងរបៀបដឹកនាំនៃគណៈបកដែលមិនទាន់ឯកភាពគ្នាជាដើមសូមបញ្ជាក់ថាប្រព័ន្ធឃោសនាដែលស្និទ្ធនឹងគណៈបកកណ្ដាលបានផ្សព្វផ្សាយថាចលនានៃការចេញពីគណៈបកសង្គ្រោះជាតិមានដូចជាខេត្តកំពង់ស្ពឺខេត្តត្បូងឃ្មុំខេត្តកណ្ដាលខេត្តកោះកុងនិងខេត្តកំពង់ចាមជាដើម លោកបណ្ឌិតកិនភៀនតាមដានសង្គមនយោបាយខ្មែរបានមើលឃើញថាចលនានៃការចេញចូលពីគណៈបកនយោបាយមួយទៅកាន់គណៈបកនយោបាយមួយនោះគឺមានតាំងពីឆ្នាំ1963មកដែលអ្នកទាំងនោះរេរាំទៅតាមសភាពការនៃគណៈបកនយោបាយនីមួយៗលោកបានបន្តទៀតថាចលនានៃការបញ្ចូលសមាជិកនេះអាចជារឿងយុទ្ធសាស្ត្ររបស់គណៈបកនយោបាយមួយមួយប៉ុន្តែវាក៏អាចជាយុទ្ធសាស្ត្ររបស់ប្រជាជនកម្ពុជានាពេលបច្ចុប្បន្ននេះធ្វើនយោបាយទៅកាន់អ្នកនយោបាយវិញផងដែរ ការបង្ហាញពីចលនាចេញចូលពីគណៈបកនយោបាយមួយទៅកាន់គណៈបកនយោបាយមួយនេះគឺស្របពេលដែលកម្ពុជានឹងរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៅថ្ងៃទី4មិថុនាខាងមុខនេះហើយយុទ្ធនាការនៃការអូសទាញសម្លេងឆ្នោតនឹងធ្វើឡើងនៅថ្ងៃទី20ឧសភានៅក្នុងការបោះឆ្នោតលើកនេះមានគណៈបកនយោបាយចំនួន12បានចូលរួមប៉ុន្តែលោកបណ្ឌិតកិនភៀបានកត់សម្គាល់គណៈបកនយោបាយធំៗតែ២ប៉ុណ្ណោះគឺគណៈបកប្រជាជនកម្ពុជាដែ
ដោយសារតែការបោះឆ្នោតនេះបានបង្កើតធ្ងន់ថាអ្វីដែលប្រជាជនកម្ពុជានិងបោះឆ្នោតជូនគណៈបកកណ្ដាលអំណាចគឺការអនុវត្តការសន្យាកំណែទម្រង់ស៊ីជម្រៅរបស់រដ្ឋាភិបាលនិងការកែតម្រូវអេរិយាបថនៃមន្ត្រីថ្នាក់ក្រោម នៅថ្ងៃទី4ខែមិថុនាដែលត្រូវជាថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់នេះគណៈកម្មាធិការឯកភាពរដ្ឋបាលរាជធានីភ្នំពេញនិងប្រើប្រាស់កងកម្លាំងសរុប8500ចាត់សបីនាក់ដើម្បីការពារសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈនៅទូទាំងរាជធានីភ្នំពេញលោកនាយឧត្តមសេនីយ៍ជួនសុវណ្ណស្នងការនគរបាលរាជធានីភ្នំពេញបានបញ្ជាក់ថាកម្លាំងចម្រុះទាំងនេះមានសមាជិកមកពីស្នងការនគរបាលរាជធានីភ្នំពេញបញ្
លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនៅថ្នាក់អង្គការនេះបានមានទៅភូមិនិវត្តន៍មកដល់កម្ពុជាវិញហើយបន្ទាប់ពីបញ្ចប់បេសកកម្មរយៈពេល15ថ្ងៃនៅស្រុកអាមេរិកបើតាមលោកកឹមសុខាក្នុងដំណើរក្រៅប្រទេសលើកនេះលោកបានជួបជាមួយសហគមន៍ខ្មែរនៅតាមបណ្ដារដ្ឋចំនួន13និងបានជួបជាមួយសមាជិកសភាថ្នាក់ដឹកនាំរដ្ឋាភិបាលថ្មីស្រុកអាមេរិកនិងអង្គការក្រៅរដ្ឋាភិបាលសំខាន់ៗមួយចំនួននៅរដ្ឋធានីវ៉ាស៊ីនត
ជាបន្តត្រូវបានរដ្ឋសភាខ្មែរបោះឆ្នោតជ្រើសតាំងធ្វើជាសមាជិកក្រុមប្រឹក្សាធម្មនុញ្ញថ្មីចំនួនលោកពិតតាំងសានដែលទើបតែទទួលមរណភាពការជ្រើសនេះធ្វើឡើងក្នុងកិច្ចប្រជុំពេញអង្គលើកទី8នៃទីការទី5របស់រដ្ឋសភានៅព្រឹកថ្ងៃទី16ខែឧសភាឆ្នាំ2017នេះដោយឡែកសមាជិករណសិរ្សរំដោះជាតិខ្មែរចំនួន3រូបត្រូវបានអាជ្ញាធរចាប់ខ្លួនបន្ទាប់ពីធ្វើសន្និសីទសារព័ត៌មានមួយនៅព្រឹកថ្ងៃអង្គារនេះនៅសង្កាត
ដើម្បីស្វែងរកដំណោះស្រាយនយោបាយនិងទាមទារឲ្យមានការគោរពសិទ្ធិមនុស្សដោះលែងអ្នកទោសនយោបាយនៅកម្ពុជារួមទាំងសមាជិករណសិរ្សរំដោះជាតិខ្មែរផងដែរលោកសឹមវុធីស្នងការរងនគរបាលរាជធានីភ្នំពេញទទួលផែនការសន្តិសុខបានថ្លែងប្រាប់កាសែតក្នុងស្រុកនៅថ្ងៃនេះថាសមត្ថកិច្ចបានចាប់ខ្លួនជំនួយការម្នាក់របស់លោកសំសេរីដែលជាមេដឹកនាំបង្ការរដ្ឋាភិបាលនិរទេសនិងពីរនាក់ទៀតដែលជាសមាជិករណសិរ្សរំដោះជាតិខ្មែរដែលជាអ្នកផ
nâng trời bình chung tới căn tổ lá ca nơi thay bột ái đồng bây đồng lá ca tam lý tệ vị thị cho bạn. Cô chủng điệp tha cho là nà rộng nạ xe rộng đọc chuyện khmai miên mưu lực than nơi bộ tệ đàn mát đòi miên luộc xăm xe rây chi bộ thiên cho là nà đại cổ nó mốc thua lọc bộ cá bóng cá rộng thạp bì ba nửa tệ mũi rưu chi rộng thạp bì ba sổ máu nơi cao bộ tệ đại miên luộc xăm xe rây chi nì dụ ra bật rầy. លោកសំសេរីត្រូវបានរដ្ឋាភិបាលខ្មែរប្រកាសឲ្យចាប់ខ្លួនពាក់ព័ន្ធនឹងគម្រោងការផ្ដួលរំលំរដ្ឋាភិបាលប្រជាជាតិរួមទាំងការប្រកាសបង្កើតរដ្ឋាភិបាលនិរទេសកាលពីខែតុលាឆ្នាំ2014នគរបាលក៏បានចាប់ខ្លួនមនុស្សចំនួន10នាក់ដែលជាសមាជិកនៃក្រុមរណសិរ្សរំដោះជាតិខ្មែរផងដែរខណៈដែលពួកគេធ្វើសកម្មភាពចែកចាយសេចក្តីអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើបាតកម្មប្រឆាំងនៅមុខសាលារដ្ឋាភិបាលភ្នំពេញ. បន្ទាប់ពីមានប្រតិកម្មពីប្រជាពលរដ្ឋចិញ្ចឹមជ្រូកនិងម្ចាស់កសិដ្ឋានចិញ្ចឹមជ្រូកនៅក្នុងស្រុកដែលទាមទារឲ្យមានការទប់ស្កាត់ការនាំជ្រូកពីក្រៅប្រទេសចូលមកក្នុងស្រុកនោះនៅថ្ងៃនេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានសម្រេចតម្រូវឲ្យក្រុមហ៊ុននាំជ្រូកទាំងអស់អាចនាំជ្រូកចូលតែ1,200ហិកតាប៉ុណ្ណោះក្នុងមួយថ្ងៃដើម្បីជាដំណោះស្រាយដល់អ្នកចិញ្ចឹមជ្រូកក្នុងស្រុកគូជំនាញថាកន្ល
ពីប្រទេសជិតខាងក្នុងស្រុកកម្ពុជាត្រូវការជ្រូកផ្គត់ផ្គង់ប្រមាណជាង 8000 ក្បាលក្នុងមួយថ្ងៃខណៈដែលអ្នកផ្គត់ផ្គង់ក្នុងស្រុកអាចបំពេញបានត្រឹមតែ 7000 ក្បាលទៀតដែលត្រូវនាំចូលពីប្រទេសជិតខាង ខណៈនេះក្រសួងធនធានទឹកនិងអូតូនិយមបានបញ្ជាក់ឲ្យដឹងថាចាប់ពីអំឡុងពេលនេះតទៅរហូតដល់ថ្ងៃទី21ឧសភាខាងមុខភ្លៀងនឹងបង្កើនធ្លាក់រាយប៉ាយពីបង្គូទៅច្រើននៅក្នុងក្របខណ្ឌស្ទើរទូទាំងប្រទេសដូច្នេះក្រសួងបានអំពាវនាវឲ្យពលរដ្ឋបន្តការប្រុងប្រយ័ត្នខ្ពស់ចំពោះបាតុភូតរន្ទះនិងខ្យល់កន្ត្រាក់ដែលអាចបន្តកើតមានជាញឹកញាប់នៅពេលភ្លៀងធ្លាក់ យើងផ្ដើមព័ត៌មានអន្តរជាតិចេញពីសារអាមេរិកកាសែតវ៉ាស៊ីនតោនផូស្តបានបង្ហាប់ឲ្យដឹងថាលោកដូណាត្រាំបានផ្ដល់ព័ត៌មានសម្ងាត់ទៅរុស្ស៊ីកាលពីសប្តាហ៍មុនសប្តាហ៍ដែលលោកប្រធាននាយកប្រដ័យទទួលស្វាគមន៍រដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីនៅសេតាវីមានមួយថ្ងៃក្រោយមកដកដំណែងនាយកទីភ្នាក់ងារចារកិច្ច SBI វិមានប្រធាននាយកប្រដ័យបានបដិសេធព័ត៌មាននេះប៉ុន្តែប្រសិនបើគេរកឃើញភស្តុតាងពិតនោះលោកត្រាំពិតជាពិបាកហើយយើងស្ដាប់អ៊ីនសូវិញកាសែតវ៉ាស៊ីនតោនផូស្តបានផ្សព្វផ្សាយមុនគេនៅរុស្ស៊ីម្សិលមិញថាលោកដូណាល់ត្រាំបានផ្ដល់ព័ត៌មានមួយចំនួនទាក់ទងនឹងប្រតិបត្តិការនៅអ៊ីរ៉ាក់និងនៅស៊ីរីទៅឲ្យរុស្ស៊ីព័ត៌មាននោះត្រូវបានចាត់ទុកថាជាការសម្ងាត់ដែលបណ្ដាប្រទេសជាសម្ព័ន្ធមិត្តបាន
តើទីប្រឹក្សានៅសេតាវីមានអារម្មណ៍យ៉ាងណាទេនៅពេលឮប្រធានាធិបតីអ៊ុតអាងថាមានព័ត៌មានល្អៗនៅពីព័ត៌មានអំពីភាពរីករាយរបស់ភ្ញៀវរុស្ស៊ីដែលគ្មានអ្នកក្រៅពីលោកសេហ្គេឡាវ៉ូសរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីដែលលោកត្រាំទទួលជួបការពីថ្ងៃទី10ឧសភានោះឡើយ បានតាមប្រភពដដែលទីប្រឹក្សាម្នាក់បានដល់ទៅហៅទូរស័ព្ទភ្លាមទៅភ្នាក់ងារស៊ីអានិងអិនអេសអាដើម្បីប្រាប់អំពីស្ថានភាពនេះការធ្លីព័ត៌មាននេះបានបញ្ឆេះកំហឹងលោកត្រាំយ៉ាងខ្លាំងសេតាវីមានបានចេញសេចក្តីថ្លែងការណ៍បដិសេធភ្លាមៗទីប្រឹក្សាសន្តិសុខជាតិបានគូបញ្ជាក់ថានេះឱកាសជំនួបជាមួយនឹងប្រមុខការទូតរុស្ស៊ីនោះភាគីទាំងពីរបានជជែកគ្នាអំពីការកំហិរិមកំហែងរួមគ្មានទំការទំលាយរឿងសម្ងាត់ឬក៏វិធីសាស្ត្
ជួនកាលលោកចង់សំញែងសាច់ដុំដារូស៊ីទើបធ្លួយមាត់និយាយព្រៃកិតភាពសង្ស័យលើសមត្ថភាពដឹកនាំរបស់លោកត្រាំដែលមានស្រាប់កាន់តែរីកដុះដាលធ្វើឲ្យបាកាទុំលីរឿងសម្ងាត់ពេលខ្លះមិនមែនសុទ្ធតែជាការខុសច្បាប់សម្រាប់ប្រធានាធិបតីមែនក៏ប៉ុន្តែពេលនេះការរិះគន់បានធ្លាក់មកពីគ្រប់មជ្ឈដ្ឋានមិនមែនត្រឹមតែអ្នកនៅក្នុងបកប្រឆាំងទេសូម្បីតែអ្នកសាធារណរដ្ឋដូចគ្នាក៏លែងអាចទប់ចិត្តបានដែរ ប្រធានប្រសិទ្ធិអាមេរិកបានលាន់មាត់ថាសេតាវីមានកំពុងថឹកក្នុងភាពវឹកវរវល់វល់រោគច្រកចេញមិនរួចឯប្រធានសភាមកពីបកសាធារណរដ្ឋដូចគ្នានឹងតាមរយៈអ្នកនាំពាក្យក៏បានសម្ដែងក្តីសង្ឃឹមថានឹងមានការពន្យល់បំភ្លឺច្បាស់លាស់ពីសំណាក់រដ្ឋាភិបាលរបស់លោកត្រាំ លោកអេម៉ានូអែលម៉ាក្រុងប្រធានាធិបតីថ្មីរបស់បារាំងនៅតែមិនឈប់ធ្វើឲ្យគេភ្ញាក់ផ្អើលនៅថ្ងៃច័ន្ទម្សិលមិញលោកបានប្រកាសតែងតាំងអ្នកនយោបាយមកពីក្រុមប្រឆាំងគឺគណៈបក្សសាធារណរដ្ឋឲ្យធ្វើជានាយករដ្ឋមន្ត្រីនៅថ្ងៃគ្នានេះលោកអេដួរហ្វីលីបនាយករដ្ឋមន្ត្រីថ្មីរបស់លោកម៉ាក្រុងត្រូវបង្កើតរដ្ឋាភិបាលដែលមានសមាជិកជាង15នាក់គេនៅចាំមើលថាតើក្នុងចំណោមសមាជិករបស់រដ្ឋាភិបាលថ្ម
ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀតដោយមានអន្តរាគមន៍ពីជើងបុផា ក្រុមអ្នកស្រាវជ្រាវសន្តិសុខអ៊ីនធឺណិតបានរកឃើញនៅភស្តុតាងបច្ចេកទេសមួយចំនួនដែលបង្ហាញថាការវាយប្រហារតាមអ៊ីនធឺណិតដោយប្រើកម្មវិធីចាប់ចម្រិតវណ្ណក្រៃអាចមានជាប់ទាក់ទងនឹងកូរ៉េខាងជើងការវាយប្រហារកម្រិតពិភពលោកមិនធ្លាប់មានបានផ្ទុះឡើងកាលពីថ្ងៃសុក្រប្រមាណក្នុងប្រមាណជា165ប្រទេសរាប់តាំងពីអាមេរិកមិចស៊ិចដល់អឺរ៉ុបរុស្ស៊ីនិងបណ្ដាប្រទេសទ្វីបអាស៊ីជាច្រើនទៀតដូចជាចិនជប៉ុន
ដែលបានបង្ហាញពីការផ្សាយតាមអ៊ីនធឺណិតលេខកូដព័ត៌មានវិទ្យាដែលមានលក្ខណៈស្រដៀងគ្នាបំផុតទៅនឹងវីរុសវណ្ណក្រៃនិងកូដវីប្រហារតាមអ៊ីនធឺណិតមួយខ្សែផ្សេងទៀតរបស់កូរ៉េខាងជើងហេតុដូច្នេះហើយបានជាក្រុមអ្នកជំនាញផ្ដោតការសង្ស័យភ្លាមទៅលើកូរ៉េខាងជើងថាទំនងជានៅពីក្រោយការវីប្រហារកម្រិតពិភពលោកនេះ ក៏ប៉ុន្តែអ្នកឯកទេសសន្តិសុខអ៊ីនធឺណិតមិនទាន់ចេញសេចក្តីសន្និដ្ឋានសរុបទេពីព្រោះត្រូវការប្រាប់ទេវេលាស្រាវជ្រាវស៊ីជម្រៅបន្ថែមទៀតសិនបើតាមអ្នកជំនាញសន្តិសុខអ៊ីនធឺណិតខាប់ផាសកាយរបស់កំហើយរបស់អ្នកអ្នកតាបានចង្អុលផ្លូវឲ្យអ្នកស្រាវជ្រាវផ្ដោតភាពសង្ស័យទៅលើក្រុមចៅអ៊ីនធឺណិតឈ្មោះថាឡាហ្សារីសដែលធ្លាប់ធ្វើការវាប្រហារតាមអ៊ីនធឺណិតកាលពីឆ្នាំ2014លើស្ទូឌីយ៉ូស
ដែលបានបង្កឡាដេសនិងប្រព័ន្ធហិរញ្ញវត្ថុអន្តរជាតិផ្សេងៗទៀតផងមានសកម្មភាពខ្លាំងតាំងតែពីឆ្នាំ2016មកឡាសារីសគឺជារងចក្រផលិតវីរុសដែលមានគំរូថ្មីៗរហូតពីព្រោះតែមានអ្នកផ្គត់ផ្គង់ឯករាជ្យឲ្យច្រើនក្នុងពេលរងចាំសេចក្តីសន្និដ្ឋានចុងក្រោយអ្នកជំនាញបានប្រមានអំពីគ្រោះរងការវាប្រហារដោយប្រើកម្មវិធីជំរិតនេះជាថ្មីទៀត បាទទោះបីជាពេលនេះកម្មវិធីការពារសន្តិសុខអ៊ីនធឺណិតអាចចាប់វីរុសវណ្ណាក្រៃនេះបានក៏ដោយសូមបញ្ជាក់ថា
ការពីថ្ងៃសុកទី12ឧសភាពិភពលោកបានរកការវិប្រហាអ៊ីនធឺណិតទ្រង់ទ្រីធំមិនធ្លាប់មានដោយមានកុំព្យូទ័រប្រមាណជាង30ម៉ឺនគ្រឿងរបស់ក្រុមហ៊ុនឯកជននិងសេវាសាធារណៈក្នុងប្រទេសចំនួន150ត្រូវកាំងដោយមានសារទារប្រាក់ចំនួន300ដុល្លារបើចង់បានទិន្នន័យក្នុងកុំព្យូទ័រនោះមកវិញក៏ប៉ុន្តែបើតាមការសន្និដ្ឋានមានការបង់លួចថ្លៃថ្នូរតិចតួចណាស់លោកដូចដែលទេប្រធានាធិបតីហ្វីលីពីនដែលបច្ចុប្បន្នជាប្រធានអាស៊ាន
ជាពិសេសទូគីដែលពេលខ្លះត្រូវបានគេចាត់ទុកថាស្ថិតនៅក្នុងតំបន់អឺរ៉ុបទូគីជាសមាជិកអង្គការអ៊ូតង់នឹងបច្ចុប្បន្នកំពុងតែចរចាសុំចូលជាសមាជិកសហភាពអឺរ៉ុបយើងមិនចោះព័ត៌មានអន្តរជាតិត្រឹមប្រទេសថៃអាជ្ញាធរថៃនៅខាងគីនេះបានប្រមានបិទទំព័រ Facebook ជំនួនមួយរយសាមសិបព័ត៌មានត្រឹមថ្ងៃអង្គារនេះទេសូមបញ្ជាក់ថានៅប្រទេសថៃតាំងពីមេដឹកនាំរាជានិយមឡើងកាន់អំណាចអស់រយៈពេលបីឆ្នាំមកនេះមានមនុស្សជាង100នាក់ហើយត្រូវបានចោទប្រកាន់នៅក្នុងនោះភាគច្រើនគឺបង្ហោះព័ត៌មានរិះគន់តាមអនឡាញនិងមួយចំនួនទៀតត្រូវបានជាប់គុកដោយសារតែសរសេរប៉ះពាល់ដល់ព្រះមហាក្សត្រថៃ Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krong Prasianuk Nang Kampong Cham 94.5 MHz លោកនៅនេះកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ជាបន្តលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំជូនដោយញឹមសុផលថ្ងៃនេះសុផលបានជួបសម្ភាសជាមួយនឹងលោកសែនសវណ្ណដែលបានថ្លែងថាកម្ពុជាជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកមិនអនុញ្ញាតថាបិទពាណិជ្ជកម្មនាំចូលពីបរទេសបានទេក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជាបុផានឹងចូលខ្លួនមកអន្តរាគមន៍ពីលោ
ដែលធ្វើសេចក្តីរាយការណ៍អំពីដីមួយប្លង់ក្នុងសង្កាត់បឹងកេងកងទី1មានតម្លៃជាង2លានដុល្លារសហរដ្ឋអាមេរិកចុងក្រោយលោកអ្នកនឹងបានស្ដាប់នាទីអសសិល្ប៍បារាំងរបស់វ៉ាន់ឌីកាអនដែលលើកឡើងអំពីល្ខោនរឿងសម្បុកអត់មានបាររបស់លោកហុងសុនហាន ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបើកកិច្ចប្រជុំមួយនៅព្រឹត្តិការណ៍អង្គារនេះដើម្បីដោះស្រាយវិវាទរវាងក្រុមហ៊ុននាំជ្រូកចូលពីបរទេសនិងម្ចាស់កសិដ្ឋានអ្នកចិញ្ចឹមជ្រូកនៅក្នុងស្រុកជុំវិញការចាប់ប្រកាន់គ្នាទៅវិញទៅមកលើការប្រកួតប្រជែងមិនស្មោះត្រង់លោកសេនសវណ្ណប្រតិភូរីរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វថ្លែងថាការប្រកួតប្រជែងទីផ
ជំរាបសួរអាដាមសែនសុវណ្ណបាទអរគុណដែលអាដាមអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFI បានធ្វើបទសម្ភាសន៍តាមរយៈខ្សែទូរស័ព្ទជាភ្ញៀវប្រចាំថ្ងៃនៅថ្ងៃនេះអាដាមនៅព្រឹកថ្ងៃអង្គារនេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានដឹកនាំកិច្ចប្រជុំដ៏សំខាន់មួយដើម្បីរកច្រកដ៏សមស្របជុំវិញភាពចម្រូងចម្រាសរវាងអ្នកនាំជ្រូកចូលនិងកសិករម្ចាស់កសិដ្ឋានចិញ្ចឹមជ្រូកនៅក្នុងស្រុកអាដាមថ
ពីបានស្ដាប់នៅកង្វល់មានារបស់សមាគមសំណុំពរហើយនឹងការលើកឡើងអំពីសំណាងក្រុមហ៊ុនងំចូលក៏យើងបានឯកភាពទៅលើចំណុចមួយចំនួនគឺខាងសមាគមនឹងសុំសហការផ្ដល់ព័ត៌មានបច្ចុប្បន្នរួមគឺបានឯកភាពគ្នាទទួលស្គាល់ថាការរត់ពន្ធសត្វ
ครบรูปเดียวสัตว์นี้มีประกอบในอันนี้ในการที่สบายสมุนไพรสับพร้อมให้มันเพื่อมีการประกอบประเจนมันสบายเพียงคือในครั้งนู้นก็ได้ทราบถึงไรตามกฤษฎีสาเคลียดถึงไรใช้ได้ผลิตชุดในกัมพูชามีถึงไรโหดดอกเปิดกว้างเลยน้องมาโลกรัมไอ้ใช้ไม่นี้วิบัติควบคุมเลยชุดในเวียดนามนั้นเมื่อปานเคลียดไฟโหดดอก ส่งหรือบุญมวยจะลามมวยจะโลกรามรู้จังการนอนโจนั้นจุกไปอย่างนาแต่น้อยยังเคยชาทางสมาคมเนี่ยจิ้มจ้ำก็มีเยธาหรือมีการประกวดไปเจอมวยเหมือนสาวเพียรคือเอาจุกไปนอนโจนั้นรู้ถึงหลายเท่าเราถึงหลายใส่ดาวบอกก่อนไอ้ยังก็บานถึงนัดจะพิซซ่าปีกับตา แต่เปียกปอนคือเอาดำไรผลิตกรรมบ่อยยิ่งดำไรผลิตกรรมชุดนั้นคู่ของไหนแต่เปียกปอนเป็นองค์กรต่างๆปีจำในยาพิษนี้ไอ้หนึ่งใส่ดำใส่เส้นที่ในรวมซ้อมรวมจังสมคมผลิตกรรมบ่อยยิ่งตอนอาเจียนสมคมภาษากรรมฉันใส่ดำบ่อยยิ่งในคู่ของไปไอ้ทางสมาคมกบาลสนมโปสนมโปเอาเงินกาครุกรอง ต่อหน้าสัตว์นี้เห็นไหมสมาร์ทโกลด์นำไปช่วยเป็นเงินหนึ่งเงินตั้งกาบองคุณเงินบองกอประมาณต่ำเท่าไหร่ไอ้ยืนกบาลเล็กเล่าของปีที่เกิดมาในการตู้เป็นเงินดาวที่เป็นดาวที่หนึ่งช่องที่ในเชื่อสมาร์ทเกตบอกผมยืนสกปรกสัตว์ไอ้ยืนเคยคุยการตู้เป็นเงินต่างสกปรกมันติดสอบบัตรก็เป็นไป ต้องไปสร้างประชุมประมาณไอ้กับพิเศษนี้ค่ะปัญหาตุกรงสัตว์พิษฐานคือจะปัญหาคนลึกได้กันลองมกสักได้รถคนอย่างลึกบานยกตือคือการไปเทียบใกล้สัตว์พิษฐานแต่จะวันเบาสมัครใจแต่ยาโฟมูลฐานเคยจะโจรุ่มหนึ่งดอกไม้กรุบกรองสัตว์พิษฐานแต่ครบบัตรไอ้ก็ทางไอ้ไอ้จุนหนึ่งสมาคมสมาสมกระทรวงทำไปเพื่อกระจายการดอกฟอร์มีนบัตรลงมือกันหลายไอ้ดำลองใจอยู่ตรงกลางคำมันทราบมันตะตัวสมรภูมิปนิเออทำไปเอาอย่างแก้มีอยู่ทางสกิดสัตว์บริการทรัพย์ที่พิ
ពីអ្នកចិញ្ចឹមជ្រូកនៅក្នុងស្រុកនឹងជាយូរមកហើយដោយមានការចោទប្រកាន់ថាបានសម្លាប់អាជីវកម្មចិញ្ចឹមជ្រូករបស់កសិដ្ឋាននិងប្រជាពលរដ្ឋជាលក្ខណៈគ្រួសារនៅក្នុងស្រុកអីចឹងក៏ប៉ុន្តែមិនមានការដោះស្រាយណាមួយឲ្យជ្រះស្រឡះនៅឡើយទេដោយសារក្រុមហ៊ុននាំជ្រូកចូលនឹងសមាគមអ្នកចិញ្ចឹមជ្រូកហាក់ដូចជាសាច់ទឹកដាក់គ្នាដោយមិនមានអាជ្ញាកណ្ដាលជាអ្នកជួយសម្រេចសម្រាប់លើកនេះមានក្រសួងកសិក
ហើយនេះឲ្យជ្រះស្រឡះត្រឹមនេះបានទេឯងខ្ញុំសូមជំរាបអញ្ចឹងគឺកន្លងមកនោះមានការយល់ច្រឡំគ្នាទីទីអ្នកចិញ្ចឹមគឺគាត់ចង់បានថ្លៃទីទីអ្នកមរិទ្ធិពុកអ្នកប្រើប្រាស់ចង់បានថោហើយកន្លងមកហ្នឹងក៏មានការចោទប្រកាន់ទៅលើការនាំចូលនេះគឺជាការយល់ច្រឡំគ្នាទាំងស្រុង ក៏ប៉ុន្តែខ្ញុំសូមជំរាបជូនដើម្បីឲ្យមានការពិចារណាទាំងអស់គ្នាឲ្យទូលាយក្រសួងកសិកម្មកម្មាញ់និងនេសាទមើលឃើញនៅផលប្រយោជន៍យ៉ាងអ្នកប្រើប្រាស់ហើយនឹងយ៉ាងអ្នកចិញ្ចឹមនិងជាអ្នកកម្មសិទ្ធិយើងមិនអាចនិយាយថាកម្ពុជាជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកហើយយើងត្រូវបិទពាណិជ្ជកម្មដែលនាំចូលពីប្រទេសនេះពីប្រទេសនោះទៅលើផលិតផលនេះផលិតផលនោះបានទេ សូមបងប្អូនយើងពិចារណាទាំងអស់គ្នាថាការប្រកួតប្រជែងនៅក្នុងទីផ្សារសេរីគឺតម្លៃនេះមិនមែនអ្នកណាជាអ្នកដាក់ទេវាដើរតាមនឹងបទប្បញ្ញត្តិហើយនឹងទ្រឹស្ដីនៃការប្រកួតគុំនិងការប្រើប្រាស់បាទតាមណាតម្រូវការវាច្រើនជាងការប្រកួតគុំតម្លៃវាឡើយបើការប្រកួតគុំនោះវាលើសតម្រូវការតម្លៃវាចុះ ប្រសិនបើទីផលិតវាមានតម្លៃទាបជាងយើងហើយគេអាចលក់ដូរបានអញ្ចឹងអ្នកទិញគាត់ទិញតម្លៃទាបតែអ្វីដែលយើងអាចជួយធ្វើមានតុល្យភាពនិងសុវត្ថិភាពទាំងអស់គ្នានោះគឺការជំរុញអនុវត្តវិធីសាស្ត្រអនាម័យដែលស្ថិតនៅក្រោមកិច្ចព្រមព្រៀងស្តីពីអនាម័យនិងភូតិកម្មអនាម័យនៅក្នុងក្របខ័ណ្ឌនៃអង្គការពាណិជ្ជកម្មពិភពលោក
បាទជាមួយគ្នានេះក្នុងនាមក្រសួងកសិកម្មក្រសួងបានបញ្ជាក់ទៅក្រុមហ៊ុននាំជ្រូកចូលក៏ដូចជាអ្នកកសិដ្ឋានចិញ្ចឹមនៅក្នុងស្រុកឬក៏សមាគមអ្នកចិញ្ចឹមជ្រូកនៅក្នុងស្រុកហ្នឹងឲ្យគោរពទៅតាមគោលការណ៍និងស្ថានភាពជាក់ស្ដែងរបស់ប្រទេសកម្ពុជាយ៉ាងណាខ្លះទៅឯនោះបាទបាទព្រឹកមកនេះមានការយល់គ្នាច្រើនមកហើយក៏ អគ្គនាយកតាមសង្គមសាស្ត្រនឹងរៀបចំជួយប្រជុំនៅវិទ្យាគូនេះរវាងសមាគមអ្នកចិញ្ចឹមសត្វក្រុមហ៊ុនអ្នកនាំចូលកុំស៊ីនៅតាមសហគមន៍ស្ថានមកនៅជាជីវកម្មប្រមូលពេញសត្វយកគ្រប់គ្រងសហគមន៍ស្ថាននេះដើម្បីយកប្រាក់សម្រាប់សម្រួលនឹងស្ថាប័ននៅសមត្ថភាពនៃការគ្រប់គ្រង ហើយក៏ដូចជាការទទួលបាននៅព័ត៌មានពាក់ព័ន្ធទៅនឹងច្បាប់និងបទប្រឋានកិច្ចយុគនានាដើម្បីយើងចូលរួមអនុវត្តរបស់គ្នាជាជាងយើងគ្រាន់តែទៅតាមចិត្តរបស់យើងថានេះដោយសារអញ្ចឹងដោយសារអញ្ចឹងសត្វតែជាការស្មានតែអស់ហើយខ្ញុំសូមជម្រាបថាភាពស្របច្បាប់ពីសំខាន់ហើយដែលអគ្គនាយកតាមសន្តិភាពសន្តិភាពនិងបរិស្ថានស្បមានតួនាទីផ្ដល់សេវាកម្មហើយនឹងជាអ្នកអនុវត្តច្បាប់ ចឹងនៅក្នុងនេះខ្ញុំនឹងអរគុណលោកឯកឧត្តមលោកស្រីវិញម្ដងលោកបានសម្រេចហើយថាទឹកមីនេះឲ្យអគ្គនាយកឋានសង្គមសន្តិភាពកម្មសាធ្វើការប្រជុំជាទៀងទាត់ជាមួយសមាគមអ្នកនាំចូលនឹងគង្គស៊ីទាំងអស់ដើម្បីធ្វើឲ្យមានការយល់គ្នាហើយនឹងអាចអនុវត្តរបររៀងៗខ្លួនដែលមានការប្រកាសខ្លាគ្នា បាទឯកឧត្តមក្រុមហ៊ុនអ្នកនាំជ្រូកចូលពីបរទេសតែងគម្រាមថាអាចនឹងខ្សែធនឈានទៅរកការបិទអាជីវកម្មនាំចូលប្រសិនបើដំណើរគ្នានេះមានការនាំជ្រូកចូលខុសច្បាប់ច្រើនពីប្រទេសជាប់ព្រំដែនកម្ពុជានឹងប្រសិនបើមានការបិទការនាំចូលមែននោះតាមឯកឧត្តមយល់តើការចិញ្ចឹមនៅក្នុងស្រុកនឹងអាចធានាបាននៅការផ្គត់ផ្គង់ទីផ្សារទូទាំងប្រទេសបានទេឯកឧត្តម ត្រង់ឡើយនេះដែលខ្ញុំត្រូវធ្វើការជជែកជាមួយសមាគមនិងក្រុមហ៊ុនវិនិយោគនៅក្នុងស្រុកពាក់ព័ន្ធនឹងផលិតកម្មចិញ្ចឹមជ្រូកនេះយើងត្រូវយល់ថាការផ្គត់ផ្គង់មិនអាចផ្គត់ផ្គង់មកថ្ងៃនេះគ្រប់ហើយថ្ងៃស្អែកខ្វះបានទេវាត្រូវតែជាខ្សែសង្វាក់នៃការផ្គត់ផ្គង់ដើម្បីធានានៅការផ្គត់ផ្គង់នេះហើយដើម្បី រក្សានៅស្ថិរភាពតម្លៃសាច់នៅលើទីផ្សារផងដែរអញ្ចឹងតរយៈភាពនៃការផ្គត់ផ្គង់ហើយនឹងតម្រូវការត្រូវឲ្យសល់តគ្នាឲ្យបានសមស្របហើយខ្ញុំមិនអាចសន្និដ្ឋានមុនថាតើស្ថានភាពនៃការផ្គត់ផ្គង់របស់យើងនេះធានាបានទេប្រសិនបើក្រុមហ៊ុននាំចូលទាំងអស់ត្រូវខ្សែទុនបាទខ្ញុំគិតថានៅក្នុងពាណិជ្ជកម្មសត្វរូបនេះ គឺវាដូចទឹកហូរអញ្ចឹងវានឹងហូរពីខ្ពស់មកទៀតអញ្ចឹងការធ្វើពាណិជ្ជកម្មវាហូរពីតម្លៃទាបទៅតម្លៃខ្ពស់ហើយមុខរបរនេះវាជារបបពាណិជ្ជកម្មមួយដែលអគ្គនាយកដ្ឋានសុខាភិបាលនិងផលិតកម្មសាធារណៈឈលលើគោលការណ៍អនាម័យពាណិជ្ជសុខភាពហើយនឹងការអនុវត្តច្បាប់អញ្ចឹងយើងឈលលើគោលការណ៍សុខភាពហើយយើងឈលលើគោលការណ៍បច្ចេកទេស ដើម្បីធានានៅចំណងនៃការធ្វើពាណិជ្ជកម្មនេះយើងមិនអាចនិយាយថាយើងផ្គត់ផ្គង់ខាងក្នុងស្រុកដោយកាត់ផ្តាច់ពាណិជ្ជកម្មពីខាងក្រៅយើងបំបត្តិនៅការប្រកួតប្រជែងមួយដែលអ្នកប្រើប្រាស់មានផលប្រយោជន៍ បាទអញ្ចឹងសរុបមកឃើញថាពីនេះតទៅគឺមានតែការសិក្សានិងរកហេតុផលរួមគ្នាទេថាក្រសួងបានអនុញ្ញាតមួយថ្ងៃ1250ក្បាលនាំចូលនឹងហើយដោយឡែកខាងអ្នកចិញ្ចឹមនៅក្នុងស្រុកនោះបានលើកឡើងតួលេខមួយខ្ពស់ជាងនឹងរហូតដល់រាប់ពាន់ច្រើនពាន់អញ្ចឹងទៅក៏ប៉ុន្តែភាពជាក់លាក់ដូចជាមិនឃើញបង្ហាញទេបាទអញ្ចឹងជុំវិញការលើសចំនួនលើសអីហ្នឹង មានតែការសិក្សានិងធ្វើការរួមគ្នាមិនចឹងឯងដល់បាទបាទជាការត្រូវតែជជែកគ្នាព្រោះអ្វីដែលកើតឡើងកន្លងមកទាំងផលប្រយោជន៍អ្នកចិញ្ចឹមផលប្រយោជន៍ក្រុមហ៊ុននាំចូលហើយនឹងអ្នកប្រើប្រាស់ខ្ញុំជឿថាយើងត្រូវតែជជែកគ្នាដើម្បីរក្សាថាអ្នកចិញ្ចឹមក៏មានផលប្រយោជន៍ក្រុមហ៊ុននាំចូលក៏មានផលប្រយោជន៍ចំណេញហើយអ្នកប្រើប្រាស់នេះក៏មានផលប្រយោជន៍ដែរមិនប៉ះពាល់ អញ្ចឹងយន្តការដែលល្អបំផុតនោះគឺការដែលมันសង្ស័យគ្នាប៉ុន្តែយើងបើកទូលាយក្នុងការជជែកពិគ្រោះយោបល់ជាទៀងទាត់ដើម្បីស្វែងយល់ហើយនឹងជម្រាបជូនគ្នាទៅវិញទៅមកដោយកំហល់នៅផលប្រយោជន៍រួមជាធំ
បាទដោយអស់ពេលជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់អេដាមសេនសុវណ្ណប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកឋានសុខភាពសត្វនិងផលិតកម្មសត្វនិងជាអ្នកនាំពាក្យក្រសួងកសិកម្មផងដែរដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់កិច្ចសម្ភារដល់បច្ចុប្បន្នរបស់ RFI យើងខ្ញុំសូមអរគុណនិងសូមជម្រាបលាឯកឧត្តមបាទសូមជម្រាបសូមអរគុណបាទកម្មវិធីនេះសហការឧបត្ថម្ភដោយ แกมโปรไบโอติกជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់แกมโปรไบโอติกជាផលិតផលពេទ្យអឹមនិងខំហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកសិនវិនជូ
ីធម្មជាតិសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហគមន៍សេរីរៀងខ្មែរលក់បន្លែសេរីរៀងផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលសូមតាក់ទងលេខទូរស័ព្ទ0772999563ឬ012310234ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនារីនេះយើងនិយាយអំពីលោកម៉ាក្រុងប្រធានាធិបតីបារាំងតែងតាំងអិសរាជជនមកពីគណៈបក្សស្ដាំនិយមដែលជាគណៈបក្សប្រឆាំងឲ្យធ្វើជានាយករដ្ឋមន្ត្រីដោយមានអន្តរាគមពីឈៀងបុប្ផាជម្រាបសួរបុប្ផាចាជម្រាបសួរសុភ័ក្របុប្ផាតាំងពីថ្ងៃម្សិលមិញមកម្ល៉េះគេឃើញគេស្គាល់ហើយលោកអេដ័រហ្វីលីបមកពីគណៈបក្សសាធារណរដ្ឋដែលជាគណៈបក្សស្ដាំនិយមនិងជាគណៈបក្សប្រឆាំងរបស់រដ្ឋាភិបាលបារាំងកន្លងមកដែលត្រូវបានលោកប្រធានាធិបតីបារាំងវ័យក្មេងអេម៉ាណូអែលម៉ាក្រុងជ្រើសរើសឲ្យធ្វើជានាយករដ្ឋមន្ត្រីបង្កើតរដ្ឋាភិបាលថ្មីរបស់បារាំងបុប្ផាក្រៅតែពីមានប្រភពចេញពីគណៈបក្សប្រឆាំងលោកអេដ័រហ្វីលីបនេះក៏មិនដែលបានចូលរួមក្នុងចលនាអង់ម៉ាច់របស់លោកម៉ាក្រុងពីមុនមកនោះទេប៉ុន្តែហេតុអ្វីបានជាលោកម៉ាក្រុងជ្រើសរើសលោកអេដ័រហ្វីលីបឲ្យធ្វើជានាយករដ្ឋមន្ត្រីដឹកនាំក្បាលម៉ាស៊ីនរដ្ឋាភិបាលថ្មីរបស់បារាំងទៅវិញចាសសុភ័ក្រលោកប្រធាននាយកបារាំងអេម៉ានុយម៉ាក្រុងមានប្រភពមកពីគណៈបក្សឆ្វេងកណ្ដាលនិយមមែនក៏ប៉ុន្តែលោកបានតែងតាំងមនុស្សមកពីគណៈបក្សប្រឆាំងគណៈបក្សស្ដាំនិយមនឹងឲ្យធ្វើជានាយករដ្ឋមន្ត្រីបង្ការរដ្ឋាភិបាលថ្មីសុភ័ក្រនេះគឺជារឿងដែលមិនធ្លាប់កើតមានទេនៅក្នុងប្រវត្តិសាស្ត្រនយោបាយបារាំងកន្លងមកគេឃើញថាមានប្រធាននាយកបារាំងនឹងត្រូវតែបង្ខំចិត្តចូលធ្វើការជាមួយនឹងនាយករដ្ឋមន្ត្រីមកពីគណៈបក្សប្រឆាំងក៏ដោយសារតែគណៈបក្សរបស់ប្រធាននាយកបដីនឹងមិនអាចឈ្នះឆ្នោតប្រមូលបានសម្លេងភាគច្រើននៅរដ្ឋសភានៅក្នុងការបោះឆ្នោតសភាក៏ប៉ុន្តែនៅក្នុងអាណត្តិរបស់លោកម៉ាក្រុងវិញសុភ័ក្រប្រធាននាយកបដីហើយនឹងនាយករដ្ឋមន្ត្រីមកពីគណៈបក្សនយោបាយពីរផ្ទុយពីគ្នាគឺថាបានចាប់ដៃធ្វើការជាមួយគ្នាដោយគ្មានការចាប់បង្ខំតាំងតែពីដំបូងទីលោកអេម៉ានុយែលម៉ាក្រុងសុភ័ក្រដឹងថាគណៈបក្សរបស់លោកអង់ម៉ាក់ដែលទើបតែបង្កើតឡើងនៅតែជាមួយឆ្នាំមុននេះគឺថាមិនទាន់មានសមាជិកដែលមានប្រជាប្រិយភាពនិងអាចធ្វើយុទ្ធនាការអូសទាញអ្នកបោះឆ្នោតនៅក្នុងការបោះឆ្នោតសភានៅខែមិថុនាខាងមុខនេះទេដូច្នេះដើម្បីសង្ឃឹមឈ្នះឆ្នោតសភានៅពេលខាងមុខសុភ័ក្រប្រធាននាយកដ្ឋានបារាំងវ័យក្មេងគឺមានតែលេងសញ្ញាបៀអូសទាញអ្នកនយោបាយចាស់ចាស់មកពីគណៈបក្សប្រឆាំងឬក៏គណៈបក្សសង្គមនិយមដែលជាគណៈបក្សកាន់អំណាចកន្លងមកនោះឲ្យមកចូលរួមនៅក្នុងរដ្ឋាភិបាលថ្មីតាំងតែពីដំបូងទីលោកអេម៉ានុយែលម៉ាក្រុងសុភ័ក្រដែលបានសន្យាបង្កើតរដ្ឋាភិបាលមួយប្រមូលផ្ដុំដោយអ្នកនយោបាយមកពីគ្រប់នាយកនយោបាយគឺមកពីគ្រប់គណៈបកហ្នឹងគឺថាបានចាប់បោះដៃទៅរកសមាជិករបស់បកប្រឆាំងលោកអេដ័រហ្វីលីបសុភ័ក្រមកពីគណៈបកប្រឆាំងគឺមិនដែលបានចូលរួមនៅក្នុងចលនាអង់ម៉ាក់តាំងតែពីដំបូងទីមែនក៏ប៉ុន្តែដោយតែងតាំងលោកអេដ័រហ្វីលីបមកពីគណៈបកសាធារណរដ្ឋដែលជាគណៈបកប្រឆាំងនេះសុភ័ក្រលោកប្រធាននាយកដ្ឋានបារាំងអេម៉ានុយែលម៉ាក្រុងគឺរំពឹងអូសទាញបានសម្លេងពីម្ចាស់ឆ្នោតដែលគាំទ្ររហូតមកគណៈបក្សស្ដាំនិយមនៅស្រុកបារាំងសម្រាប់អ្នកវិភាគមួយចំនួនសុភ័ក្រនយោបាយអូសទាញរបស់លោកម៉ាក្រុងនៅពេលនេះគឺមានន័យស្មើទៅនឹងបំផ្លាញគណៈបក្សប្រឆាំងឲ្យបែកបាក់ខ្ទេចខ្ទីគ្មានសល់តែម្ដងគឺនៅបន្ទាប់ពីលោកម៉ាក្រុងនោះបានបំផ្លាញរួចហើយគណៈបក្សឆ្វេងនិយមដែលកាន់នយោបាយដែលកាន់អំណាចកន្លងមកជាស្ដែងគឺដឹងត្រូវនឹងថាលោកអេដ័រហ្វីលីបមកពីគណៈបក្សសាធារណរដ្ឋដែលជាគណៈបក្សប្រឆាំងក៏ប៉ុន្តែនៅពេលដែលត្រូវតែងតាំងឲ្យធ្វើជានាយករដ្ឋមន្ត្រីរបស់លោកម៉ាក្រុងហើយនោះគឺថាលោកអេដ័រហ្វីលីបនឹងត្រូវមានតួនាទីកាតព្វកិច្ចទៅបង្កើតរដ្ឋាភិបាលមួយដែលមានទិសដៅការងារគឺយកឈ្នះឲ្យបានទៅលើគណៈបក្សប្រឆាំងដែលគណៈបក្សសាធារណរដ្ឋនៅក្នុងការបោះឆ្នោតសភាខាងមុខមន្ត្រីបក្សប្រឆាំងមួយចំនួនសោកស្ដាយដែលឃើញលោកអេដ័រហ្វីលីបនឹងចោះចូលជាមួយនឹងលោកម៉ាក្រុងសម្រាប់ពួកគេសុភ័ក្រលោកអេដ័រហ្វីលីបគឺថាកំពុងតែចូលរួមចូលដៃជួយគណៈបក្សរបស់ប្រធាននាយកដ្ឋាននឹងឲ្យទៅសម្រាប់
ហើយសូមសម្រាប់គណៈបកប្រឆាំងដែលជាគណៈបកកំណត់របស់លោកអេដ៊ូហ្វីលីបរបស់ខ្លួនឯងយ៉ាងដូចនេះដែរសុភ័ក្រមើលទៅក្រៅតែពីលោកអេដ៊ូហ្វីលីបតើអាចមានសមាជិកមកពីគណៈបកស្ដាំនិយមផ្សេងទៀតចោះចូលជាមួយនឹងរដ្ឋាភិបាលថ្មីរបស់លោកប្រធាននាយកដ្ឋានបច្ចុប្បន្នឬហៅថាសមាជិករបស់បកស្ដាំហើយនឹងរបស់បកកណ្ដាលនិយមផ្សេងទៀតនឹងស្រាប់តែបានចេញមុខចង់ចូលរួមជាមួយនឹងរដ្ឋាភិបាលរបស់លោកម៉ាក្រុងដ
ប្រធានាធិបតីហ៊ុនសែនបានប្រកាសថាលោកម៉ាក្រុងនឹងអាចចូលជាមួយនឹងលោកម៉ាក្រុងដើម្បីទទួលតំណែងសំខាន់មួយដោយជារដ្ឋមន្ត្រីការបរទេសឬក៏រដ្ឋមន្ត្រីការពារជាតិនៅក្នុងរដ្ឋាភិបាលរបស់លោកអេម៉ានអែលម៉ាក្រុងសុភ័ក្រនិយាយទៅនិយាយមកគឺមានតែមុខអ្នកនយោបាយដដែលដែលចូលរួមក្នុងរដ្ឋាភិបាលអញ្ចឹងតើលោកម៉ាក្រុងអាចនិយាយថាលោកចង់ឲ្យមានកំណែទម្រង់ធ្វើការផ្លាស់ប្ដូរយ៉ាងម៉េចបងប្អូន ចាសសភៈលោកម៉ាក្រុងគឺធ្លាប់បានសន្យាពិតមែនថានឹងបង្កើតក្រុមអនុយោបាយថ្មីនៅក្នុងអាណត្តិរបស់លោកចាសស្ដែងលោកអេដ៉ូហ្វីលីបដែលត្រូវលោកម៉ាក្រុងតែងតាំងជានាយករដ្ឋមន្ត្រីបារាំងនៅថ្ងៃច័ន្ទដ៏សិលមិញសភៈតាមពិតទៅជាចៅហ្វាយស្រុកមួយដែលគេមិនធ្លាប់ឃើញកន្លងមកនៅតាមទូរទស្សន៍និងដែលមិនធ្លាប់ចូលរួមដឹកនាំនៅក្នុងរដ្ឋាភិបាលកន្លងមកនោះទេលោកប្រធាននៃទីប្រឹក្សាម៉ាក្រុងនៅបានអះអ
ដែលធ្វើការនៅក្នុងស្ថាប័នរដ្ឋដូចជាជាវាយក្រងជាដើមដែលធ្វើការចិត្តស្និទ្ធដឹងពីសុខទុក្ខរបស់ប្រជាជនដូច្នេះលោកនឹងមិនស្វាគមន៍ទេអ្នកដែលមានទួនាទីត្រឹមតែជាអ្នកតំណាងរាស្ត្រដែលមិនធ្លាប់ចុះធ្វើការចិត្តស្និទ្ធជាមួយនឹងប្រជាជននោះ លោកម៉ាក្រុងសុភ័ក្រតាមមើលទៅគឺថាចង់បំបីប្រព័ន្ធនយោបាយទំនៀមទម្លាប់ចាស់របស់បារាំងដោយបានបើកចំហឲ្យមនុស្សគ្រប់គ្នានឹងអាចចូលរួមធ្វើនយោបាយបានដោយសេរីចេះស្ដែងបើមើលទៅលើបញ្ជីឈ្មោះរបស់គណៈបក្សសាធារណរដ្ឋអង្គម៉ាស់របស់លោកម៉ាក្រុងសុភ័ក្របេក្ខជនដែលបានឈរឈ្មោះសម្រាប់ការបោះឆ្នោតសភានៅពេលខាងមុខនោះគឺមានលីចម្រុះគ្នាដោយអ្នកនយោបាយអ្នកសេដ្ឋកិច្ចនិស្សិតសិល្បករឬក៏អ្នកគ្មានការងារ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់មនុស្សស្រីនៅក្នុងជួររដ្ឋាភិបាលរបស់លោកលោកជំនួយទៀតមួយភាគ៣នៃសមាជិករបស់រដ្ឋាភិបាលរបស់លោកម៉ាក្រុងគឺមានប្រភពមកពីសង្គមស៊ីវិលដូចជាអ្នកជំនួយជាដើមដើម្បីធានាប្រសិទ្ធភាពការងាររបស់រដ្ឋាភិបាលដែលគឺថាលោកម៉ាក្រុងសុភ័ក្របានទាមទារឲ្យមានការវិដំឡៃជាប្រចាំទៅលើសមត្ថភាពរបស់មន្ត្រីរដ្ឋាភិបាលលោកម៉ាក្រុងបាននិយាយនៅក្នុង សន្តិការក្នុងលោកមកឋាននៅក្រៅពេលវាតម្លៃសមត្ថភាពគឺថាលោកនឹងសម្រេចចិត្តជាមួយនឹងនាយករដ្ឋមន្ត្រីនៅរាល់មួយឆ្នាំម្ដងថាតើរដ្ឋមន្ត្រីណាដែលគេត្រូវទុកហើយរដ្ឋមន្ត្រីណាដែលត្រូវដកចេញពីតំណែងសម្ដីទាំងអស់នេះសុភ័ក្រមើលទៅធ្វើឲ្យគេយល់ថាលោកម៉ាក្រុងនឹងមិនដូចប្រធានាធិបតីបារាំងមុនទេប្រធានាធិបតីវ័យក្មេងត្រឹមតែ30ឆ្នាំរូបនេះគឺថាកំពុងតែចង់ដឹកនាំប្រទេសបារាំងដោយរបៀបដឹកនាំក្រុម
ប្រព័ន្ធសុភ័ក្រនឹងអាចជំនះយកឈ្នះទៅលើរបាំងប្រព័ន្ធចាស់គម្រោងរបស់ប្រជាជនបារាំងបានដែរទេប្រជាជនបារាំងសុភ័ក្រដែលជាម្ចាស់ឆ្នោតនោះគឺថាតែតែមានទម្លាប់រស់នៅជាមួយនឹងប្រព័ន្ធដឹកនាំនយោបាយសង្គមនិយមចាស់ដូច្នេះពួកគេគឺថាមិនងាយនឹងទុកចិត្តមិនចង់ឲ្យគេមកផ្លាស់ប្ដូរធ្វើឲ្យប្រព័ន្ធរស់នៅរបស់គេនឹងប្រែប្រួលនោះទេលោកម៉ាក្រុងចង់ផ្លាស់ប្ដូរប្រព័ន្ធនយោបាយចាស់ សង្កាត់បឹងកេងកងទី1នៅកណ្ដាលរាជធានីភ្នំពេញបានកំពុងផ្លាស់ប្ដូរពីតំបន់រស់នៅតែមួយមុខទៅជាតំបន់ពាណិជ្ជកម្មនិងទេសចរអគារខ្ពស់ខ្ពស់ហាងទំនិញប្រុងប្រៀតអ្នកដំណើរដើរមិនដាច់ជាអ្វីដែលគេមើលឃើញពីការរីចចម្រើននៅក្នុងតំបន់នេះបានយាយពីតម្លៃដីវិញគឺ1ម៉ែត្រការ៉េគេកាត់ថ្លៃមិនតិចជាង5000ដុល្លារនោះទេអាជ្ញាធរនិយាយថាប្រជាពលរដ្ឋចាស់ដែលជាម្ចាស់ស្រុក80%បានចាក់ចេញពីតំបន់នេះដើម្បីទ
អគិសនៅបែបខុនដូខ្ពស់ខ្ពស់បានរៀបរៀងភោជនីយដ្ឋាននិងសាលារៀនអន្តរជាតិទីស្នាក់ការក្រុមហ៊ុនឯកជនអង្គការស្ថាប័នជាតិនិងអន្តរជាតិចម្រុះគ្នាបានបោះទីតាំងនៅក្នុងសង្កាត់បឹងកេងកងទី1ហើយអ្នកទេសចរបរទេសក៏ចូលចិត្តស្នាក់នៅនិងទូទូសេវាកម្មកំសាន្តអាហារនៅក្នុងសង្កាត់នេះដែរសង្កាត់កណ្ដាលរាជធានីភ្នំពេញនេះជាប្រចាំសកម្មភាពនិងបរិយាកាសបែបនេះបានធ្វើឲ្យសង្កាត់បឹងកេងកងទី1មានភាពរស់រវើកទាំងថ
ទីនេះបានបញ្ជាក់ថាសង្កាត់បឹងកេងកងទី1បានអះអាងថាសង្កាត់បឹងកេងកងទី1បានក្លាយពីតំបន់រស់នៅទៅជាមជ្ឈមណ្ឌលសេដ្ឋកិច្ចនាពេលនេះបរតនៅមានលំនៅឋានទីនេះបានកើនជីវភាពខ្លាំងដោយសារតែដីធ្លីឡើងថ្លៃអ្នកស្រីប្រាក់មលីចៅសង្កាត់បឹងកេងកងទី1បាននិយាយថាបរតនៅក្នុងមូលដ្ឋាននេះភាគច្រើន បានខ្លាយជាអ្នកមានតម្លៃគូហើយបង្កងវាប្រៀបធៀបទៅសង្កាត់នឹងខណ្ឌកាមុនគឺបង្កងគូជាងគេ10000ទៅ15000ដុល្លារមួយខែចឹងទៅពុំប្រមាណនេះដល់7គុណនឹង3ជួបបានថ្លៃឯងមកឡូនជួបបាន4000ទៅ5000ដុល្លារមួយខែចឹងជីវិតគាត់បានដូចថាវាឡើងគឺជីវិតគាត់ដែលមានឈ្មោះនៅក្នុងសង្កាត់បឹងកេងកងទី1មានចំនួនជាង 800ក្នុងខណ្ឌចុងការមូនបានឲ្យដឹងថាប្រជាពលរដ្ឋម្ចាស់ស្រុកដែលបានមករស់នៅតំបន់នេះតាំងពីឆ្នាំ1976មានចំនួនជាង80%បានចាក់ចេញពីតំបន់នេះទៅរស់នៅតំបន់ផ្សេងដោយសារតែហាងឆេងដីមានតម្លៃនេះមានពលរដ្ឋខ្លះបានលក់ដីលក់ផ្ទះតែម្ដងហើយអ្នកខ្លះទៀតបានជួលផ្ទះជួលដីឲ្យគេគ្រាន់បានចំណូលចិញ្ចឹមជីវិតយ៉ាងប្រជាជនដែលចាស់ពីមុននឹងមកគឺបានចាញ់ហើយ គាត់បានលក់ទៅទីលំនៅគាត់ទៅនៅកន្លែងខ្លះនៅមកគូសមកឡូហ្នឹងតាពីមុនចូលនៅដំបងគឺមកឡូមាននៅ5គ្រួសារ6គ្រួសារអញ្ចឹងណាចាតាពេលឥឡូវគាត់បានបដូរទីតាំងដោយសារដីខ្លាយគាត់លក់ទៅនៅកន្លែងផ្សេងទៅនៅសល់មកចំនួនតូចតែជាម្ចាស់មូលដ្ឋានផ្ទះនៅចាស់ណាយ៉ាមានគាត់បានជួលផ្ទះហ្នឹងឲ្យគេទៅគាត់ទៅនៅកន្លែងផ្សេងគាត់បានរស់ដោយសារ ដែលនឹងឯងចាជាងមានន័យថាអ្នកបឹងកេងកងទី1ឥឡូវទៅជាអ្នកចំណូលថ្មីអ្នកចំណូលចាស់នៅសល់មួយចំនួនតែគាត់ថាតែហាយជា20%នៅក្នុងទីស្នាក់ការសង្កាត់អ្នកស្រីប្រាក់មលីបានរៀបរាប់ពីចំនួនអាគារខ្ពស់ៗដែលបានរីកដុះដាលនៅក្នុងសង្កាត់បឹងកេងកងទី1នឹងចំនួនភ្ញៀវទេសចរដែលកំពុងស្នាក់នៅក្នុងទីតាំងនេះខណ្ឌមាន46ខណ្ឌទាំងអស់ចាគេខ្ពស់ៗដល់ពីជាន់ដល់ ហើយនៅមួយទៀតសល់30ទីជាន់ហើយនៅមួយទៀតសល់អាស្រ័យទីជាន់នៅដំណើរការហ្នឹងតាមអាគារខណ្ឌោអ្នកស្រីប្រាក់មលីបានធ្វើជាថ្នាក់ដឹកនាំសង្កាត់នេះជាង30ឆ្នាំមកហើយខ្លួនគាត់ផ្ទាល់ក៏មិននឹកស្មានថាសង្កាត់បឹងកេងកងទី1នេះមានការអភិវឌ្ឍដូចជាពេលបច្ចុប្បន្ននេះដែរអ្នកស្រីនិយាយថាពេលគាត់មកដល់សង្កាត់នេះពីដំបូងនេះដើមទស្សវត្សឆ្នាំទី80សង្កាត់នេះមានឈ្មោះថាសង្កាត់ទី6សង្កាត់ទី6កាលនោះជាបឹងកំ
ែកហើយពេលភ្លៀងហ្នឹងគឺដើមឈើធ្លាក់តេតាក់ពេញផ្លូវហ្នឹងហើយនៅផ្លូវមួយមួយហ្នឹងគឺមានតែបលាយផងខាងផ្លូវអត់មានបណ្ដាញលូទេគឺបលាយគឺជាបលាយចឹងតែហូរហើយដាក់ពីជណ្ដើរចូលក្នុងដីលោផ្ទះហ្នឹងចាជំនាន់នេះចាក់ពួកហោមសិនទេពួកផ្លូវខ្លះហ្នឹងធ្វើតំណាងអាកើតទេវាទៅជាធ្លុកណាធ្លុកមានក្ប្លោកអីអញ្ចឹងធ្វើចោលធ្វើថាចរាចរណ៍អាកាសចាអញ្ចឹងខ្ញុំចាប់ដើមរៀបចំតែហ្នឹងគឺជីកឲ្យមានបលាយផងខាងផ្លូវសិនទៅដើម្បីឲ្យទឹកហូរយើងទៅចាក់ដីធ្វើផ្លូវដើរកណ្ដាលអីទៅលោកកឹមហៀងប្រធានសមាគមអ្នកវិយតម្លៃអចរណទ្រព្យបាននិយាយថាតំបន់បឹងកៀងកងទី1ជាតំបន់ដែលកំពុងមានការអភិវឌ្ឍខ្លាំងជាតំបន់ A បើនិយាយពីការជួយដូរដីធ្លីនោះអ្នកវិយតម្លៃអចលនទ្រព្យរូបនេះបានយល់ស្របថាពលរដ្ឋនៅក្នុងតំបន់បឹងកៀងកងទី1នេះបានខ្លាចជាអ្នកមានដោយសារតែការអភិវឌ្ឍដោយសារតែដីធ្លីឡើងថ្លៃក៏ប៉ុន្តែមែនទែនទៅលោកបានមើលឃើញថាពលរដ្ឋនៅកណ្ដាលទីក្រុងនេះ
miền chỉ một phiếu thu thi tăng bị đào một mình lại. Vì ta mất bằng con mối cười chỉ lấy lực đã khám phức tạp. Phân tác hào lợi cái kia bằng bằng tay bằng con với những người phòng đang đang lực lấy cái thơ kia trở lại trình chạm hay là người ta kia lực đã xa hay là chạm tay xùm nếu vết. Chân viên miền xa phong xà la riêng phong hay miền ảo phạt bắn phân đố hay nhân cho chân viên chứ. Vì ta bằng con mối cười chỉ lấy lực đã khám và trả lại xùm lắp. អ្នកត្រូវការនៅយុវជនប៉ុន្តែឥឡូវហ្នឹងក៏មានមុខគឺជាកន្លែងពហុប្រាប្រាស់គេថាម៉ាធីឆោម៉ាធីអ្នកជំនាញខាងវាយតម្លៃអចលនទ្រព្យរូបនេះបានបញ្ជាក់ថាតម្លៃដីនៅក្នុងសង្កាត់បឹងកេងកងទី1នេះប្រហែលជាបនេះមានតម្លៃប្រមាណជា7ពាន់ដុល្លារក្នុងមួយម៉ែត្រការ៉េគួរជាបងចង់មួយហ្នឹងគឺវាស្ថិតនៅចន្លោះមហាវិថីទាំង4វាប្រខាងកើតវាគឺបាយទៅព្រះនរោត្តមព្រះនរោត្តម ខាងលេខវាព្រះវិទូខាងជើងខាងជើងវាព្រះវិទូហាក់ស្បងវាមកចំតុងអញ្ចឹងវាស្វាត់ជាមួយដល់មហាខេត្តជំនួសអញ្ចឹងវាថ្លៃបើយើងគិតទៅបង្កងមួយហ្នឹងប៉ុន្តែបើលើផ្លូវសៀនអនុប្រដាប់គេវាចូលវាជា 6.7 ពាន់ហើយបង្កងមួយដូចគ្នាប៉ុន្តែបើបាយថាខាងបរិវងឬក៏តំអានឹងវាលើផ្លូវធំវាចូលប្រហែលជាមកកដេរ 5.5 ទៅ6ពាន់បង្កងមួយដូចគ្នាបើសិនលើមកទីតុងគេអាចថាជាតាមពាន់ប៉ុន្តែបើបង្កគេកងមួយដូចគ្នាបើវានៅក្នុងផ្លូវក្នុងវាមិនផ្លូវខុសវាផ្លូវក្នុងមកដល់វាជាបួនតាមពាន់មានសំណួរថាដីឡើងថ្លៃឲ្យតែមានដីមានផ្ទះនៅក្នុងសង្កាត់បឹងកេងកងទី1បើមិនលក់ទុកជួបានកម្រៃចិញ្ចឹមជីវិតដោយស្រួលដែរបើអញ្ចឹងសួរថាតើនៅក្នុងតំបន់បឹងកេងកងទី1នេះ មានអ្នកក្រដែលទេលោកស្រីចៅសង្កាត់ឆ្លើយថាມັນអត់នោះទេអ្នកក្រច្រើនដែរប្រហែលជាតែ២រយគ្រួសារនៅផ្ទះគាត់ទូចហើយគាត់ឧស្សាហ៍គាត់ធ្វើការច្រើនជាបុគ្គលិកទីកម្មករអីចឹងគាត់រស់នៅបន្ទប់ទូចទូចទេបើគេធ្វើដំណើរឆ្លងកាត់តំបន់បឹងកេងកងទី1នេះគេនឹងប្រទះឃើញ ជាមួយនឹងហាងលក់ទំនិញលក់អាហារទំនើបទំនើបជាហាងដែលមានផ្លាកជាហោល្បីៗនៅក្នុងតំបន់និងពិភពលោកផងសាលារៀនអន្តរជាតិជាច្រើនបានបើកនៅក្នុងតំបន់នេះអ្នកមានប្រាក់អ្នកមានទូនីតិធំៗបានបញ្ជូនកូនចៅឲ្យទៅរៀននៅតាមសាលាឯកជនដែលមានវត្តមាននៅក្នុងសង្កាត់បឹងកេងកងទី1នេះនៅពេលសិស្សសាលាចេញពីសាលាម្ដងម្ដង គេប្រទះឃើញរថយន្តទំនើបទំនើបណែនផ្លូវត្រៀបត្រារងចាំទទួលកូនចៅចេញពីសាលាលោកយ៉ែមសារៈអតីតសមាជិកក្រុមប្រឹក្សាសង្កាត់បឹងកេងកងទី1មកពីគណៈបកសំរងស៊ីលោកបាននិយាយថាជាមួយនឹងការអភិវឌ្ឍគួរឲ្យកត់សម្គាល់ការស្ទះចរាចរណ៍ការគ្មានចំណតរថយន្តត្រឹមត្រូវរួមនឹងការកើតមាននៅអំពើចោរកម្មចោលឆក់ជាច្រើននោះគឺជាអ្វីដែលអាជ្ញាធរត្រូវដោះស្រាយចំពោះមុខខ្វះខាតធនធានផលនោះគឺមានន័យថា សវត្ថិភាពជីវរដ្ឋតកតងចោឆក់នឹងគឺតម្រូវការខ្ពស់ហើយនឹងសម្រាប់ធ្នាប់សាធារណៈអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុយើងបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់អស់លោកអ្នកដែលតែតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ចាប់ពី ម៉ោង 8 យប់តទៅលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយជាតិភាសាបារាំងកម្មវិធីព័ត៌មានរយៈពេល២ម៉ោងនឹងវិលមកជួបលោកអ្នកនាងសាជាថ្មីទៀតនៅវេលាម៉ោង 7 ព្រឹកស្អែកដែលរៀបចំជូនដោយសឿងភិរៈខ្ញុំសូមអរគុណរូសាដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបាទស្រីសុភ័ក្រនិងសហការីវិទ្យុបារាំងសូមអរគុណសូមជម្រាបលា